បាទសូមគោរពស្វាគមន៍ជាថ្មីពាក់ព័ន្ធនឹងវីដេអូឆេងមេក្នុងឆ្នាំ2020នេះអញ្ចឹងវីដេអូមុនបងប្អូនបានស្ដាប់រួចរាល់មកហើយគឺនេះជាវគ្គទី6ដែលខ្ញុំបញ្ចេញនៅវីដេអូពាក់ព័ន្ធនឹងហុងស៊ុយបែបឆេងមេនេះហើយវីដេអូហ្នឹងគឺបងប្អូនស្ដាប់វីដេអូខ្ញុំគឺបែបខុសគេបន្តិចណាបងប្អូនខុសគេបន្តិចគឺកម្រមានវីដេអូណាដែលបញ្ជាក់ក៏ដូចជាបង្ហាញនៅការសែនក៏ដូចជាគ្រឿងឧបភោគបរិភោគក៏ដូចជាថ្នាក់មន្ត្រីឬក៏ថ្នាក់ធម្មតានៅពេលដែលបងប្អូនសែនគឺអត់ធ្លាប់មានបងបណ្ណាប្រាប់បងប្អូនទេបែបជាវីដេអូហ្នឹងជាទូទៅតើតមានចិនសែប្រចាំគ្រួសារទើបបងប្អូនស្គាល់នៅការសែនអញ្ចឹងនេះគឺជាវីដេអូបន្តទៀតអញ្ចឹងខ្ញុំសូមរៀបរាប់ពាក់ព័ន្ធនឹងគេហៅថានិយាយរួមទៅអ្នកដែលស្លាប់ថ្មីថ្មីឬក៏និយាយខ្លាំងជាងគេគឺគេហៅថាខ្មោចថ្មីអញ្ចឹងពាក់ព័ន្ធនឹងអ្នកដែលបានស្លាប់ថ្មីថ្មីក៏ដូចជាគាត់យកទៅបញ្ចុះនៅចែកដីឬក៏ដាក់នៅសន្ទុះដាក់នៅក្នុងចែកដីឬក៏បញ្ចុះនៅក្នុងដីពូនជាភ្នោអញ្ចឹងពាក់ព័ន្ធនៅថ្ងៃឆេងមេងអញ្ចឹងបងប្អូនដឹងហើយថ្ងៃឆេងមេងចាប់ផ្ដើមតាមពីថ្ងៃទី22ខែ3រហូតដល់ថ្ងៃទី5ខែ10ខែ4អញ្ចឹងថ្ងៃទី5គឺជាថ្ងៃចុងក្រោយនៃការសែនឆេងមេងហើយថ្ងៃឆ្នាំនេះគឺថ្ងៃសែនឆេងមេងគឺជាថ្ងៃល្អបងប្អូនដឹងហើយដែលមើលវីដេអូមុនគឺថ្ងៃទី27 29 និង31ខែ3ហើយខែ4គឺថ្ងៃទី1ទី2ទី4អញ្ចឹងនេះគឺថ្ងៃល្អហើយពាក់ព័ន្ធនឹងបងប្អូនឬក៏អ្នកដែលស្លាប់មិនទាន់គ្រប់3ឆ្នាំគឺក្បួនចិនគឺមិនអនុញ្ញាតឲ្យបងប្អូននឹងអញ្ជើញទៅសែននៅភ្នៅឬក៏សែននៅចែកដីទេតើនេះបងប្អូនបើសិនជាគាត់ស្លាប់នឹងក្រោម3ឆ្នាំណាក្រោម3ឆ្នាំនិយាយយទៀតគឺក្រោម3ឆ្នាំគឺមិនអនុញ្ញាតឲ្យបងប្អូនទៅសែនដល់ភ្នៅឬក៏សែនដល់ចែកដីទេបងប្អូនណាគឺអត់ទេគឺគេប្រកាន់ណាច្បាប់ចិនណាក្បួនចិនគឺគេប្រកាន់តែចុះសែនមិនពេលឆេងមែនអញ្ចឹងបងប្អូនអាចសែនបានពីថ្ងៃ22រហូតដល់ថ្ងៃទី5គឺសែននៅគេហដ្ឋានសែននៅក្នុងផ្ទះការសែនហ្នឹងបងប្អូនរៀបចំដូចជាសែនចូលឆ្នាំចិនអញ្ចឹងណាបងប្អូនសែនដូចគ្នាសែនជូខ្វៃមន់ទាដូចគ្នាថ្នាក់ធម្មតានិងថ្នាក់ស្ដេចឬក៏ថ្នាក់មន្ត្រីដូចគ្នាប៉ុន្តែគ្រាន់តែបងប្អូនសែននៅផ្ទះហើយអត់មានកណ្ដាស់សង្កត់អីទេណាបងប្អូនអត់មានកណ្ដាស់សង្កត់ដូចភ្នោឬក៏ដូចបិទនៅជុំវិញចែកដីទេប៉ុន្តែបងប្អូនមានសែនកណ្ដាស់សែនធម្មតាអញ្ចឹងប៉ុន្តែគ្រាន់តែយើងសែននៅផ្ទះនេះយើងនិយាយពាក់ព័ន្ធនឹងអ្នកដែលបានមរណភាពក្រោម3ឆ្នាំបន្ទាប់ពី3ឆ្នាំហើយបងប្អូនត្រូវតែឆេងមេងទៅដល់កន្លែងគាត់ណាទៅដល់ទីភ្នោឬក៏ទីចែកដីតែម្ដងណានៅពេលដែលបងប្អូនមានថាគាត់ដែលស្លាប់ទៅហ្នឹងលើស3ឆ្នាំអញ្ចឹងក្រោម3ឆ្នាំគឺមិនអនុញ្ញាតឲ្យបងប្អូនហ្នឹងទៅសែនដល់ទីតាំងទេគឺគេអត់អនុញ្ញាតទៅសែនអញ្ចឹងទេគឺបងប្អូនសែននៅផ្ទះតើនេះបងប្អូនណាហើយការសែនហ្នឹងគឺដូចខ្ញុំប្រាប់អញ្ចឹង
អត់មានសែនបាយសម្លទេបងប្អូនអត់មានធ្វើបាយឬអត់ធ្វើសម្លទេគឺសែនតែអឺជ្រូកមាន់ទាឬក៏ប្រភេទទឹកប្រៃទឹកសាបអញ្ចឹងទៅហើយញោមឡើងនឹងផ្លែឈើនឹងគ្រឿងសការៈផ្សេងផ្សេងដូចជាទឹកក្រូចទឹកសុតអញ្ចឹងទៅធម្មតាប៉ុន្តែបាយសម្លអត់អត់ធ្វើទេណាបងប្អូនអត់សែនទេដូចគ្នាដែរទោះបីយើងទៅភ្នោក៏គេនៃឆៃមេហ្នឹងគឺក៏អត់សែនបាយសម្លដែរបងប្អូនណាបាទអត់ទេចឹងសែនដែរអត់តែរីខមមិនឲ្យបងប្អូនសែនបាយសម្លទេគឺសែនបាយសម្លនៅថ្ងៃឆៃមេឬក៏ថ្ងៃសែនក្បាលទឹកអាហ្នឹងយើងសែនបាយសម្លចុះអត់បញ្ហាទេប៉ុន្តែឆៃមេគឺយើងអត់សែនបាយសម្លទេហើយផ្ដាំមួយទៀតថ្ងៃឆៃមេបងប្អូនអត់អាចយកបាយសម្លទៅហូបនៅកន្លែងទីសែនហ្នឹងទេបងប្អូនណាតែបងប្អូនអាចហូបរបស់របរដែលសែននឹងទីហ្នឹងអូខេអត់បញ្ហាទេមានរយៈពេលខ្លីទី1ខ្ញុំប្រាប់អញ្ចឹងគឺទី1បើសិនជាបងប្អូនខ្លះឆុងគឺវាអាចប៉ះពាល់ដល់បងប្អូនណាការដែលយើងនៅទីតាំងសែននឹងយូរពេកគឺមានបញ្ហាប៉ះពាល់ដល់ហុងស៊ុយខ្លួនឯងនេះយើងនិយាយអំពីអ្នកដែលឆុងឆ្នាំបងប្អូនអាចសែនចប់បាំងស្គរចប់បងប្អូនអាចចាក់ចាញ់ពីទីតាំងនោះទៅរកទីតាំងណាមួយសម្រាប់ហើយហូបបាយទាំងអស់គ្នាចុះប៉ុន្តែមិនអនុញ្ញាតឲ្យបងប្អូនហូបជាបាយឬក៏វិធីស្រង់អាហារមានបាយមានសម្លនៅក្នុងទីសែននឹងទេតោះនេះបងប្អូនអាចចាក់ចេញពីទីតាំងនោះហើយយកទៅតាំងណាមួយដើម្បីយើងជួបជុំបងប្អូនពិសាអាហារចុះអត់បញ្ហាហ្នឹងអត់បញ្ហាវិញប៉ុន្តែបើបងប្អូនហូបបាយឬក៏ហូបអីនៅនោះគឺមានបញ្ហាណាបងប្អូនមានបញ្ហាអីទេគឺប៉ះពាល់ដល់ហើយអ្នកដែរឆុងឆ្នាំជាងគេប៉ុន្តែយើងអាចសែនហើយយើងហូបអាហារដែលយើងសែននឹងបានគឺការសែនហូបហ្នឹងគឺរយៈពេលខ្លីទេវាអត់មានរយៈពេលវែងដូចយើងហូបបាយហូបអីអញ្ចឹងអត់បញ្ហាទេគឺថ្ងៃហ្នឹងគឺយើងហូបរបស់ឡើងដើម្បីយកខំស៊ុយទាំងអស់គ្នាតោះនេះខ្ញុំមិនខ្ញុំហាមថាមិនអោយហូបអីទេនៅទីតាំងហ្នឹងគឺអត់ទេខ្ញុំហាមតែការហូបបាយហូបអីគឺប្រើរយៈពេលយូរអញ្ចឹងវាអាចប៉ះពាល់នឹងអ្នកដែរឆុងឆ្នាំបាទវិញឆ្ងាយតិចเนาะអញ្ចឹងអ្នកចំពោះបងប្អូនដែលគាត់មានគ្រួសារដាក់អនិច្ចកម្មទៅក្រោម3ឆ្នាំសូមបងប្អូនធ្វើនៅផ្ទះសែននៅផ្ទះប៉ុន្តែអត់មានការប្រក់សង្កត់ភ្នោទេបើទោះបីជាបងប្អូនមានដាក់កោតគាត់នឹងរៀនទីបដាឬក៏រៀននៅទីណាក៏ដោយគឺរៀនទេវតាឬក៏ទីតាំងហ្នឹងគឺអត់មានសង្កត់កដាស់ទេបងប្អូនក្រោម3ឆ្នាំណាបងប្អូនឲ្យសែននៅផ្ទះយើងតោះនេះអត់ប្រើសង្កត់កដាស់ឯទេបាទគាត់អូមួយទៀតអូដល់ឡៃហ្នឹងអញ្ចឹងបើសិនជាគាត់មានថាគាត់អនិច្ចកម្មទៅក្រោម3ឆ្នាំបងប្អូនមិនអាចសែនថ្នាក់មន្ត្រីឬថ្នាក់ស្ដេចបានទេបងប្អូនណាគឺបងប្អូនអាចសែនបានត្រឹមថ្នាក់ធម្មតាអានេះនិយាយពាក់ព័ន្ធនឹងបងប្អូនឬក៏ដូនតាយើងអាចដូនជីតាយើងគាត់អនិច្ចកម្មទៅក្រោម3ឆ្នាំគឺបងប្អូនសែនបែបឋានៈធម្មតាគឺទឹកសា2ទឹកប្រៃ1ដាក់ជ្រូកក៏បានដាក់មាន់ក៏បានដាក់ត្រីទាក៏បានណាអត់មានត្រីទេទឹកប្រៃបងប្អូនជ្រើសរើសមួយក្នុងចំណោមទាំងអស់ក្តាមបង្គាមឹកងាវឬក៏បង្កងតែបង្កងទឹកប្រៃបើសិនជាបងប្អូនដាក់ទឹកសាបសូមដាក់បង្កងទឹកសាបណា
បាទផ្នែកទឹកប្រៃបងប្អូនដាក់បង្កងទឹកប្រៃគឺមាន2បង្កងហ្នឹងថ្នាក់ស្ដេចឬក៏ថ្នាក់មន្ត្រីនេះលុះត្រាតែគាត់អនិច្ចកម្មលើស3ឆ្នាំអាហ្នឹងបងប្អូនសែងថ្នាក់មន្ត្រីឬថ្នាក់ស្ដេចបានតោះនេះបងប្អូនចឹងអមជាមួយនឹងវីដេអូដែលខ្ញុំផុសមុនឬក៏វីដេអូនេះផុសមុនឬក៏វីដេអូក្រោយគឺផ្ដាំមិនផ្ដាំទៀតគឺក្រោម3ឆ្នាំផ្សែងបានថ្នាក់ធម្មតាលើស3ឆ្នាំបងប្អូនអាចផ្សែងរហូតដល់ថ្នាក់មន្ត្រីឬថ្នាក់ស្ដេចប៉ុន្តែផ្ដាំមិនផ្ដាំទៀតកាលណាដែលបងប្អូនចាប់ផ្ដើមផ្សែងថ្នាក់មន្ត្រីឬថ្នាក់ស្ដេចឆ្នាំក្រោយក្រោយទៀតក៏បងប្អូនត្រូវតែផ្សែងថ្នាក់មន្ត្រីឬថ្នាក់ស្ដេចជាប្រចាំណាមិនអាចថយទៅថ្នាក់ធម្មតាទេត្រូវតែផ្សែងជាប់ជាប្រចាំចៅថ្នាក់មន្ត្រីឬថ្នាក់ស្ដេចត្រូវតែមានទឹកសា3ណាបងប្អូនផ្នែកទឹកសា3មានជើង4មានជ្រូកឬក៏មានមាន់ទានិងត្រីស្ងោរគេហៅថាត្រីចំហុយត្រីនោះមិនដាក់ក្នុងទឹកស្ងោរទេបងប្អូនណាដាក់ចានហ្នឹងចំហុយនៅចានហ្នឹងអញ្ចឹងបងប្អូនធ្លាប់ធ្វើម្ហូបដល់ថ្ងៃត្រីចំហុយប្រភេទត្រីរស់បងប្អូនមួយទៀតពាក់ព័ន្ធនឹងត្រីផ្នែកទឹកសាបគឺមាន2ត្រូវដាក់2ពីមុខដាក់បង្កងជាមួយបង្គាក៏បានដាក់មឹកជាមួយក្តាមក៏បានដាក់អីក៏បានឲ្យតែមាន2ឲ្យតែប្រភេទទឹកប្រៃហើយចូលដាក់បង្កងតែជ្រើសរើសបង្កងជាប្រភេទក្របបង្កងទឹកប្រៃបើសិនជាផ្នែកទឹកសាបត្រូវតែជ្រើសរើសបង្កងផ្នែកទឹកសាបបាទអញ្ចឹងវាត្រឡប់មកវិញគឺបងប្អូនត្រូវតែប្រយ័ត្នប្រយែងអញ្ចឹងកន្លែងនេះបាទខ្ញុំបញ្ជាក់ជាក់ទៀតកាលណាដែលយើងសែនថ្នាក់ធម្មតាថ្នាក់មន្ត្រីអញ្ចឹងគេបែងចែកអ្នកដែលស្លាប់ក្រោម3ឆ្នាំនិងអ្នកដែលស្លាប់លើស3ឆ្នាំអញ្ចឹងគឺនឹងឲ្យតែការសែនហ្នឹងសែនត្រូវអញ្ចឹងមកខ្ញុំផ្ដាយផ្ដាំពាក់ព័ន្ធវីដេអូមុនខ្ញុំ warning ថាហាមសែនខ្លាចបងប្អូនអត់យល់ពីចំណុចហ្នឹងឥឡូវនេះវីដេអូនេះសង្ឃឹមថាបងប្អូននឹងយល់កាន់តែច្បាស់អញ្ចឹងបើបងប្អូនអត់តាមតាមវីដេអូខ្ញុំជាប់ទេអញ្ចឹងអាចនឹងថាមានការឆ្កោមឆ្កោនៅចំណុចណាដែលបងប្អូនមិនទាន់ច្បាស់ណាបងប្អូនឥឡូវអស់ហើយនិយាយរួមទៅគឺការឆេងមេញដូចជាបញ្ចូលនឹងអស់ក្បួនឬក៏អស់អ្វីដែលចង់ប្រាប់ទៀតហើយអញ្ចឹងសង្ឃឹមថាបងប្អូននឹងបន្តពីឆេងមេញហើយរកស៊ីឡើងទាំងអស់គ្នាហើយសូមធ្វើការធ្វើដំណើរដោយសុវត្ថិភាពទាំងទៅទាំងមកអញ្ចឹងដូចបងប្អូនដឹងហើយណាការកាត់ឆុងកាត់របៀបមិននឹងថ្ងៃឆេងមេញហ្នឹងអញ្ចឹងសូមអរគុណចំពោះការតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូននៅមានចម្ងល់អាចខមមិនមកខ្ញុំនឹងត្រាវជាក៏ដូចជាបន្ថែមនៅចម្ងល់របស់បងប្អូនបាទខណៈពេលនេះសូមអរគុណសូមជម្រាបលា